ចាសសូមគោរពជម្រាបសួរពុកម៉ែបងប្អូនប្រិយមិត្តទាំងអស់ជាទីគោរពចាក់ខណៈនេះផងដែរនាងខ្ញុំមានព័ត៌មានថ្មីទៀតហើយចាដែលមានចំណងជើងថាសុកសមាវតីតម្រុំដាច់ចិត្តទំលាយចំណងស្នេហ៍និងលីវ៉ាហេតធ្លាប់ទទួលរងសម្ពាធទាំងនេះខ្លាំង ចាអ្នកគាំទ្រសុតសឹងតែបានជ្រាបហើយពីតំណែងតំណងស្នេហ៍រវាងតារាសម្ដែងដែលមានប្រជាប្រិយភាពអ្នកនាងសុកសមាវតីនិងកីឡាករបាល់ទាត់រូបសង្ហាលីវ៉ាហេតដែលកើតមកដល់ពេលនេះអ្នកទាំងពីរបានសាងភាពផ្អែមល្ហែមនឹងគ្នាអស់រយៈពេលជាង4ឆ្នាំកន្លងទៅហើយ ប៉ុន្តែអ្នកទាំងពីរក៏នៅមិនទាន់បង្ហើបដំណឹងថ្ងៃល្អចូលរោងការនៅឡើយយ៉ាងណែមិញស្នេហារវាងតារាស្រីសម្បូវោហានិងកំឡោះសង្ហាជាកីឡាករបាល់ទាត់រូបនេះកាន់តែល្អក្លឿននិងគ្នាខ្លាំងឡើងពីមួយថ្ងៃទៅមួយថ្ងៃដោយជារឿយៗអ្នកទាំងពីរតែងតែបង្ហោះរូបភាពក៏ដូចជាសាររៀបរាប់ តេតងនឹងស្នេហារបស់ពួកគេតាមរយៈបណ្ដាញសង្គមធ្វើឲ្យមហាជនចង់លើសជាតិស្គាល់ចំនួនពួកគេតែម្ដងបៃលែកមុននឹងទទួលបានចំណងស្នេហ៍ដ៏រឹងមាំនិងផ្អែមល្ហែមធ្វើឲ្យមហាជនស្រឡាញ់ពេញចិត្តនិងលួចច្រណែនគ្រប់គ្នាបែបនេះអ្នកនាងសុកសមាវតីក៏ធ្លាប់ទទួលរងសម្ពាធផ្លូវចិត្ត ច្រើនតេតងនឹងរឿងរ៉ាវផ្ដើមស្នេហ៍ដំបងរបស់នាងផងដែរនេះបើយោងតាមការទំលាយរបស់តារាស្រីរូបនេះនៅក្នុងកម្មវិធីកិច្ចសម្ភាសន៍កាលពីពេលថ្មីៗកន្លងទៅបានឲ្យដឹងថាទំនាក់ទំនងស្នេហារវាងអ្នកនាងនិងលោកលីវ៉ាហេតកាលពីផ្ដើមស្នេហ៍ដំបងៗតម្រាំតែនាងបាច់ចិត្ត បើកចំហជាសាធារណៈគឺធ្លាប់ទទួលរងសម្ពាធផ្លូវចិត្តជាច្រើនដោយមានការខ្លាចពាក្យសម្ដីគេនិយាយរិះគន់ផ្សេងៗព្រោះជាចំណងស្នេហ៍ខុសវ័យដែលអ្នកនាងមានអាយុច្រើនជាងគូស្នេហ៍ម្យ៉ាងវិញទៀតមានបញ្ហាខ្លះៗពីគ្រួសារទាំងសងខាងផងដែរ ចាសហើយអត្ថបទព័ត៌មានដែលនាងខ្ញុំជម្រាបជូនខាងលើនេះចាសគឺមានតែប៉ុណ្ណឹងចាសហើយក៏សូមអរគុណដល់ពុកម៉ែបងប្អូននិងប្រិយមិត្តទាំងអស់ចាសដែលតែងតែតាមដាននិងគាំទ្រនៅឆានែលរបស់នាងខ្ញុំជារៀងរហូតមកចាសសូមអរគុណសូមជម្រាបលា